ួយកន្លែងដែលមានតូបលក់នៅតាមចិញ្ចើមផ្លូវជាប់របងវត្តសំពៅមាសត្រូវបានគេហៅយ៉ាងសាមញ្ញថាផ្សារចៅនោះសប្តាហ៍ថ្ងៃផ្សារនេះនៅតែមានលក់របស់ចាស់ថ្មីជាហូរហែមន្ត្រីសាលាសង្កាត់បឹងប្រលិតជើងចាស់មួយរូបដែលចូលនិវត្តន៍បានរៀបរាប់ឲ្យដឹងថាផ្សារចៅមានគេស្គាល់មិនតិចទេតាំងពីឆ្នាំ1983ដល់ឆ្នាំ1984ហើយមកដល់ពេលនេះនៅតែមានឈ្មោះហៅជាប់មាត់រហូតមកដល់បច្ចុប្បន្នលោកបញ្យោថាមូលហេតុព្រោះក្នុងអំឡុងពេលច្រើនឆ្នាំមកនោះអ្នករកស៊ីតែងលក់នៅផ្សារនេះភាគច្រើនតែងលក់តែរបស់ចៅដែលលួចបានពីគ្រប់ទិសទីយកមកលក់ដូចជាខោអាវស្បែកជើងមួកខ្សែក្រវ៉ាត់នាឡិកាកុំព្យូទ័រជាដើមមានការដំណាលថាអ្នកខ្លះបាត់របស់រកតែងវិញមិនបានបើទៅផ្សារចៅនៅជាប់របងវត្តសំពៅមាសដឹងតែមាននឹងពេលខ្លះទៅតែងចំរបស់ខ្លួនឯងដែលចៅលួចបានក៏មានដែរយ៉ាងណាក្តីផ្សារជាប់វត្តសំពៅមាសនោះក៏គេនៅតែហៅថាផ្សារចៅដដែលទោះជាបច្ចុប្បន្នលែងមានរបស់ចៅលក់ហើយមានតែរបស់ជជុះក៏ដោយខ្ញុំសួនសុកមណិតពីកម្មវិធី 60Hz